ការជាប្រចោកន្លងទៅយប់ម្សិលខ្ញុំចង្អុលបង្ហាញឲ្យយកនារីម្នាក់ដែលខ្ញុំឲ្យមកពីកាណាដាជេរបចោជេរទាំងរដ្ឋមន្ត្រីរដ្ឋលេខក្រសួងស្ថាប័នខ្ញុំឲ្យប៉ូលីសហៅអ្នកណាក៏មានសិទ្ធិធ្វើដែរព្រោះនេះមិនមែនជាចំនួនបុគ្គលណាទេតែវាប៉ះពាល់សិលធម៌សង្គមប៉ះពាល់សង្គមខ្ញុំឲ្យហៅទាំងប្រពន្ធហៅទាំងប្តីមកប៉ុស្តិ៍ប៉ូលីសធ្វើការសុំទោសរួចហើយគឺបានឲ្យខ្ញុំសុំចាត់ពីនេះទៅក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ថិតពិសេសគឺក្រសួងកិច្ចការនារីត្រូវតែធ្វើជាដើមបណ្ដឹងនៅពេលណាដែលមានការប៉ះពាល់ទោះបីជេរចំពោះបុគ្គលក៏ដោយប៉ុន្តែអ្នកឯងជេររបៀបនេះគឺมันអាចអត់ឲ្យបានទេហេតុអីបានព្រៀងព្រមធ្វើនិយាយពីប្រើពាក្យថាវាអាក្រក់ពេកទៅណាអាក្រក់រហូតដល់ខ្ញុំចង្អុលបង្ហាញហៅទូរស័ព្ទហៅពលឹកហៅតរកូនរួចហើយប្រាប់ទៅស្នងការនគរបាលហៅមកធ្វើកំណត់ហេតុចាប់ពីពេលនេះទៅខ្ញុំមិនដាក់បញ្ជាទេក៏ប៉ុន្តែត្រូវសុំគោលការណ៍ពីនាយករដ្ឋមន្ត្រីត្រូវសុំគោលការណ៍ពីប្រធានស្ថាប័នមានសិទ្ធិធ្វើហើយ